សមត្ថកិច្ចជំនាញឃាត់ខ្លួនបរិសុទ្ធម្នាក់តាមដីការរបស់តុលាការពីបទហិង្សាដោយចេតនានិងធ្វើឲ្យខូចខាតដោយចេតនាខេត្តតាកែវនៅថ្ងៃច័ន្ទ5រោចខែមករាឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី16ខែធ្នូឆ្នាំ2019នៅវេលាម៉ោង 17:00 នាទីកម្លាំងជំនាញអធិការដ្ឋាននគរបាលស្រុកបាទីសហការជាមួយកម្លាំងប៉ុស្តិ៍នគរបាលសុភីបានចុះអនុវត្តដីកាបង្គាប់ឲ្យចាប់ខ្លួនលេខ62ចុះថ្ងៃទី11ខែឧសភាឆ្នាំ2017របស់សាលាដំបងខេត្តតាកែវករណីនេះក៏បានចាប់ឃាត់ខ្លួនជនជាប់ចោតឈ្មោះមិចទីណាភេទប្រុសអាយុ18ឆ្នាំរស់នៅភូមិក្របីត្រាំឃុំជំរុកស្រុកកងពិសីខេត្តកំពង់ស្ពឺពីបទហិង្សាដោយចេតនានិងធ្វើឲ្យខូចខាតដោយចេតនាដែលប្រព្រឹត្តទៅនៅចំណុចភូមិត្រាំខ្នាឃុំសុភីស្រុកបាទីខេត្តតាកែវកាលពីថ្ងៃទី22ខែមករាឆ្នាំ2012ដើម្បីបញ្ជូនទៅសាលាដំបងខេត្តតាកែវចាត់ការតាមនីតិវិធីច្បាប់បាទដែលនេះគាត់ខ្លួនបរិសុទ្ធម្នាក់ដែលប្រើហិង្សាដោយចេតនាបាទតាមលេខការរបស់តុលាការបាទអរគុណច្រើនសម្រាប់ខេត្តតាកែវបាទ